សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី7ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកម៉ែនកឹមសេងនឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះមេដឹកនាំសិទ្ធិមនុស្សនិងសមាជិកសភាអាមេរិករិះគន់លោកត្រាំដោយសារតែលោកបានការពារលោកពូទីនអតីតប្រធានាធិបតីបារាំងនីកូឡាសាកូស៊ីនឹងឡើងតុលាការពីបទកីបន្លំប្រាក់សភាអ៊ីស្រាអែលអនុម័តច្បាប់ផ្ដល់ភាពស្របច្បាប់ដល់លំនៅឋាន 4,000 ខ្នងលើដីប៉ាឡេស្ទីននៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីសកម្មជនសិទ្ធិមនុស្សត្រូវបានតុលាការកោះហៅក្នុងនាមជាជនសង្ស័យបន្ទាប់ពីពួកគេត្រូវបានក្រុមសន្តិសុខវាយដំយ៉ាងធ្ងន់ធ្ងរលោកចាន់ពុទ្ធិស័កសកម្មជនការពារសិទ្ធិលំនៅឋាននៅតំបន់បឹងកក់បានប្រាប់ VOA ថាបាទនេះជារឿងមួយដែលមិនស័ក្តិសមទេដោយសារថាយើងជាជនរងគ្រោះបន្តែបើខ្លាចទៅជាជនសង្ស័យទៅវិញណាសកម្មភាពក្នុងឆាកនយោបាយរបស់យុវជនដែលមាននិន្នាការមិនស្របនឹងរដ្ឋាភិបាលនៅមានកម្រិតនឹងបទសម្ភាសរបស់ VOA ជាមួយលោកសុកឌីណាអំពីដំណើរជីវិតតស៊ូពីកុមារដែលត្រូវបានបណ្ដុះបណ្ដាលនៅសមាគមហ្វាពលិសិល្បៈនៅក្នុងខេត្តបាត់ដំបងក្លាយជាសិល្បករនៅក្រុមហ៊ុនសៀកដ៏ធំបំផុតមួយនៅលើពិភពលោកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងបទសម្ភាសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកម៉ែនកឹមសេងសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកវឌ្ឍនាអ្នកការពារសិទ្ធិមនុស្សសមាជិកសភាសហរដ្ឋអាមេរិកមួយចំនួនឧត្តមសេនីយ៍ចូលនិវត្តន៍និងអតីតឯកអគ្គរដ្ឋទូតបាននិយាយថាពួកគេមានការព្រួយបារម្ភពីការដែលលោកប្រធានាធិបតីដូណាល់ត្រាំបានការពារប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននៅក្នុងបទសម្ភាសដែលបានផ្សាយកាលពីថ្ងៃអាទិត្យនៅលើបណ្ដាញទូរទស្សន៍ Fox កាលពីមុនពេលកម្មវិធីប្រកួតកីឡា Super Bowlលោកត្រាំបានបញ្ជាក់ឡើងវិញនៅការគោរពរបស់លោកចំពោះលោកពូទីននៅពេលដែលលោកប៊ីលអូរ៉ៃលីបានសួរផ្ជុចឲ្យលោកត្រាំវិញដោយបានហៅប្រធានាធិបតីរុស្ស៊ីថាជាឃាតករលោកត្រាំបានឆ្លើយថាយើងក៏មានឃាតករជាច្រើនតើលោកគិតថាយ៉ាងម៉េចទៅវិញតើលោកគិតថាប្រទេសយើងមិនមានកំហុសអ្វីទេឬវាមានក្រំឡាំងទាមទារឲ្យទូរទស្សន៍ Fox សុំទោសចំពោះអ្វីដែលគេហៅថាសម្ដីមិនអាចទទួលយកបាននិងប្រមាថមាក់ងាយលោកអូរ៉េលីបានច្រានចោលការតវ៉ានោះនៅក្នុងកម្មវិធីផ្សាយរបស់លោកកាលពីយប់ថ្ងៃច័ន្ទដោយនិយាយថាប្រទេសរុស្ស៊ីអាចមកផ្ទៀងផ្ទាត់ជាមួយនឹងគាត់បាននៅឆ្នាំ2023លោកត្រាំបដិសេធមិនព្រមនិយាយអ្វីដែលអវិជ្ជមានអំពីលោកពូទីនក្នុងអំឡុងពេលធ្វើយុទ្ធនាការឃោសនាដោយបានឆ្លើយតបនឹងសំណួរដដែលដដែលអំពីប្រធានាធិបតីរុស្ស៊ីថាគឺជាទ្រព្យធនមួយមិនមែនជាបំណុលទេប្រសិនបើលោកអាចមានទំនាក់ទំនងល្អជាមួយនឹងលោកពូទីនក៏ដូចជាមេដឹកនាំដទៃទៀតនៅលើពិភពលោកសហនាយកនៃកម្មវិធីសម្រាប់សហរដ្ឋអាមេរិករបស់អង្គការ Human Rights Watch Maria McFarland បាននិយាយប្រាប់ VOA កាលពីថ្ងៃច័ន្ទថាលោកស្រីព្រួយបារម្ភពីអត្ថាធិប្បាយរបស់លោកត្រាំលើបញ្ហារុស្ស៊ីការិយាល័យរដ្ឋអាជ្ញាប្រចាំទីក្រុងប៉ារីសបាននិយាយថាអតីតប្រធានាធិបតីបារាំងនីកូឡាសាកូស៊ីនឹងត្រូវប្រឈមមុខនឹងការសាកសួរពាក់ព័ន្ធនឹងការកីបន្លំថវិកាក្នុងពេលឃោសនាប្រធានាធិបតីក្នុងឆ្នាំ2012នេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP ការិយាល័យនេះបាននិយាយនៅថ្ងៃអង្គារនេះថាលោកសាកូស៊ីនិងមនុស្សចំនួន13នាក់ផ្សេងទៀតនឹងឡើងទៅតុលាការដើម្បីឆ្លើយតបនឹងការចោទប្រកាន់ដែលថាយុទ្ធនាការឃោសនាតំណែងប្រធានាធិបតីរបស់លោកបានចំណាយលើសពីចំនួនអតិបរមាដែលច្បាប់បានកំណត់ក្រុមលោកសាកូស៊ីនិយាយថាពួកគេនឹងប្តឹងជំទាស់លើការសម្រេចនោះ
ដំណឹងនេះអាចនឹងធ្វើឲ្យមហាជនកាន់តែបាត់ជំនឿមកលើលោក François Fillon ដែលជាមនុស្សទី2របស់លោក Sarkozy ហើយជាបេក្ខជនប្រកួតប្រជែងសម្រាប់តំណែងប្រធានាធិបតីនៅឆ្នាំនេះហើយលោកកំពុងតែប្រយុទ្ធដើម្បីស្រោចស្រង់ជីវិតនយោបាយរបស់លោកបន្ទាប់ពីមានការស៊ើបអង្កេតថាតើការងារនយោបាយដែលទទួលបានប្រាក់ខែច្រើនដែលលោកបានប្រគល់ឲ្យភរិយាកូនប្រុសស្រីរបស់គាត់គឺជាតំណែងคล้ายๆឬយ៉ាងណាសភារបស់អ៊ីស្រាអែលបានអនុម័តច្បាប់ថ្មីមួយស្ដីពីការតាំងទីលំនៅដែលអាចនឹងនាំឲ្យមានការខឹងសម្បារជាអន្តរជាតិនឹងការប្តឹងផ្តល់ទៅតុលាការប្រឆាំងនឹងប្រទេសអ៊ីស្រាអែលសភាបានបោះឆ្នោតដោយសម្លេង60ទល់នឹង52កាលពីយប់ថ្ងៃច័ន្ទដើម្បីផ្តល់ភាពស្របច្បាប់ដល់ទីលំនៅជនជាតិ Jewish ចំនួន 4,000 ខ្នងដែលបានសាងសង់នៅលើដីឯកជនរបស់ប៉ាឡេស្ទីនក្នុងតំបន់ West Bank នេះជាដីដែលពលរដ្ឋប៉ាឡេស្ទីនចង់បានសម្រាប់រដ្ឋថ្មីរបស់ពួកគេសមាជិកសភាអ៊ីស្រាអែលទាំងខាងឆ្វេងនិយមនិងស្ដាំនិយមបានធ្វើការពិភាក្សាដេញដោលប្រកបដោយអារម្មណ៍ក្តុកក្តួលលើវិធានការដ៏ចម្រូងចម្រាសនេះក្រុមប្រឆាំងបានហៅថានេះគឺជាការលេបយកតំបន់ West Bank ហើយថានឹងនាំឲ្យអ៊ីស្រាអែលត្រូវឡើងតុលាការព្រហ្មទណ្ឌអន្តរជាតិនៅទីក្រុងឡាអេអ្នកតំណាងរាស្ត្រម្នាក់និយាយថាវិធានការនេះគឺជាការគ្រោះថ្នាក់ដ៏ខ្លាំងចំពោះរដ្ឋអ៊ីស្រាអែលហើយថាវាខុសនឹងច្បាប់អ៊ីស្រាអែលរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រអ៊ីស្រាអែលក៏បានហៅច្បាប់នេះថាមិនស្របនឹងរដ្ឋធម្មនុញ្ញផងដែរជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីសកម្មជនសិទ្ធិមនុស្សត្រូវបានតុលាការកោះហៅក្នុងនាមជាជនសង្ស័យបន្ទាប់ពីពួកគេត្រូវបានក្រុមសន្តិសុខវាយដំយ៉ាងធ្ងន់ធ្ងរសកម្មភាពក្នុងឆាកនយោបាយរបស់យុវជនដែលមាននិន្នាការមិនស្របនឹងរដ្ឋាភិបាលនៅមានកម្រិតការដែលលោកត្រាំហាមប្រាមការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកនាំឲ្យមានបញ្ហាលំបាកដល់ក្រុមមេដឹកនាំអឺរ៉ុបនិងសេចក្តីរាយការណ៍អំពីបញ្ហាគុណភាពស្រូវសាលីរបស់រុស្ស៊ីកើនឡើងហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ជាមួយលោកសុកឌីណាអំពីដំណើរជីវិតតស៊ូពីកុមារដែលត្រូវបានបណ្ដុះបណ្ដាលនៅសមាគមហ្វាពន្លឺសិល្បៈនៅក្នុងខេត្តបាត់ដំបងខ្ល้ายជាសិល្បករនៅក្រុមហ៊ុនសៀកដ៏ធំបំផុតមួយនៅលើពិភពលោកនិងសេចក្តីរាយការណ៍ពីភាពជ្រុលនិយមនៅក្នុងប៉ែកពាកប៉យ៉បនៃប្រទេសប៉ាគីស្ថានគំរាមកំហែងសិល្បៈបុរាណនៃការឆ្លាក់ថ្មលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សកម្មតុលាការសាលាដំបងរាជធានីភ្នំពេញបានកោះហៅលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូនិងលោកច័ន្ទពុទ្ធិស័កសកម្មជនការពារសិទ្ធិលំនៅឋាននៅតំបន់បង្កក់ដែលត្រូវក្រុមសន្តិសុខវាយដំយ៉ាងដំណំកាលពីឆ្នាំមុនអ្នកទាំងពីរត្រូវបានតុលាការកោះហៅឲ្យចូលខ្លួននៅថ្ងៃពុធស្អែកនេះក្នុងនាមជាជនសង្ស័យពាក់ព័ន្ធនឹងអំពើហិង្សាដែលបានកើតឡើងកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016លោកហុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅអង្គការការពារសិទ្ធិមនុស្សលីកាដូបានឲ្យដឹងនៅថ្ងៃអង្គារនេះថាមន្ត្រីរបស់ខ្លួនមួយរូបគឺលោកអំសំអាតប្រធានការិយាល័យស៊ើបអង្កេតនិងសកម្មជនការពារសិទ្ធិលំនៅឋាននៅតំបន់បង្កក់លោកច័ន្ទប្រិស័កត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញក៏ហៅឲ្យចូលខ្លួនក្នុងនាមជាជនសង្ស័យពាក់ព័ន្ធនឹងអំពើហិង្សាដែលបានកើតឡើងនៅក្នុងថ្ងៃប្រពៃទិវាលំនៅឋានពិភពលោកធ្វើឡើងកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2016បើយោងទៅតាមសេចក្តីថ្លែងការណ៍ដែលចេញផ្សាយនៅរុស្ស៊ីថ្ងៃអង្គារដោយអង្គការការពារសិទ្ធិមនុស្សនេះលោកអំសំអាតនិងលោកច័ន្ទពុទ្ធិស័កត្រូវបានតុលាការកោះហៅឲ្យចូលខ្លួនបំភ្លឺចំពោះមុខព្រះរាជអាជ្ញាលោកងិនពេជ្រវេលាម៉ោង2រសៀលនិង3រសៀលនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2017តាមបណ្ដឹងរបស់ឈ្មោះសំសុធារានិងតាតចន្ទូជាសន្តិសុខខណ្ឌលោកថៅកំសាននាយកអង្គការលីកាដូបានប្រាប់ VOA ថាការកោះហៅសហការីរបស់លោកដោយតុលាការសាលាដំបងរាជធានីភ្នំពេញបង្កឲ្យមានក្តីបន្ទិលចំពោះដំណើរការរបស់តុលាការដោយសារលោកអំសំអាតជាជនរងគ្រោះតែត្រូវបានតុលាការកោះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យទៅវិញយើងមានការព្រួយបារម្ភប៉ុន្តែទន្ទឹមនឹងការព្រួយបារម្ភយើងឆ្ងល់យើងហួសចិត្តបាទយើងឆ្ងល់យើងហួសចិត្តហេតុអីបានជាបានជា
miền ca tập vì hạ đôi chia dương hai tha tập lọp đôi bàn tay rứa co so chỉ không ai chỉ so bàn đi giang na có đói lục thay cầm sát một tòa thả ca có hai được bao tòa là ca ní mình ai cầm riêng cầm hai đo ông ca li cả đố không ca bấm pin ca nghi sự thị mà nu được bọc luôn nụ tì một đo là nghĩ thằng ông kia ní lục li sập hà na nẹt non pịa sà la nằm bông rồi chân đi phun pin mình chay sầm nuo được bao VOA ពាក់ព័ន្ធនឹងដំណើរការរបស់តុលាការដែលសម្រេចជ្រើសយកបណ្ដឹងរបស់ក្រុមកងសន្តិសុខហើយមិនអើពើនិងបណ្ដឹងរបស់លោកអំសំអាតនិងលោកច័ន្ទពុទ្ធិសាលោកបានត្រឹមតែបញ្ជាក់ថាលោកព្រះអញ្ញារងងិនពេជ្របានកោះហៅលោកអំសំអាតដើម្បីមកស្ដាប់ចម្លើយពាក់ព័ន្ធនឹងអំពើហិង្សានៅថ្ងៃទី10ខែធ្នូឆ្នាំ2016នៅសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញលោកបញ្ជាក់បន្ថែមក្នុងនេះដើមថាអាយកាកំពុងចាត់ការរឿងក្តីន
ដែលរងការវាយដំពីក្រុមកងសន្តិសុខមួយក្រុមកាលពីឆ្នាំមុនយល់ថាអាញាធម៌មានសមត្ថកិច្ចកំពុងបង្ហាញសាធារណជនជាពិសេសពលរដ្ឋដែលបានចូលរួមប្រារព្ធទិវាលំនៅឋានពិភពលោកអំពីក្តីអាម៉ាស់របស់ខ្លួនតាមរយៈការចោទលោកថាជាជនសង្ស័យក្នុងអំពើហិង្សានោះនឹងការបញ្ជូនសំណុំរឿងនេះមកតុលាការរឿងនេះវាខ្មាស់គេណាស់ពីព្រោះអស់តាំងពីមានទាំងអស់ណាគ្រប់គ្រាន់អស់ហើយបែរជាមិនធំ សេចក្តីថ្លែងការណ៍របស់អង្គការលីកាដូបានពណ៌នាហេតុការណ៍តាក់ទិនអំពើហិង្សានោះថានៅថ្ងៃទី10ខែតុលាឆ្នាំ2006អំឡុងពេលដង្ហែអហិង្សាតាមផ្លូវនានាក្នុងរាជធានីភ្នំពេញឆ្ពោះទៅទីលានប្រជាធិបតេយ្យក្រុមសន្តិសុខដែលដឹកនាំដោយលោកកឹមវុធាប្រធានសន្តិសុខខណ្ឌដូនពេញបានបិទផ្លូវរាំងក្បួនដង្ហែនិងបានឆក់យកស្គរឆៃយ៉ាំនិងបដាពីអ្នកដើរហែក្បួន សេចក្តីថ្លែងការណ៍ដដែលនោះបានបន្តថានៅពេលនោះក្រុមសន្តិសុខបានចាប់ផ្ដើមប្រើអំពើហិង្សាទៅលើលោកច័ន្ទពុទ្ធិស័កខណៈពេលដែលលោកកំពុងថតសកម្មភាពរបស់ក្រុមសន្តិសុខលោកអំសំអាតបានព្យាយាមដោយសន្តិវិធីដើម្បីបញ្ឈប់ស្ថានភាពតានតឹងនោះក្នុងនាមលោកជាអ្នកឃ្លាំមើលសិទ្ធិមនុស្សតែនៅពេលភ្លាមៗនោះក្រុមសន្តិសុខបានហុំព័ទ្ធនិងដាល់មុខនិងកញ្ចឹងករបស់លោកជាច្រើនដៃលោកច័ន្ទពុទ្ធិស័កប្រាំ VOA ថាលោកងឿងឆ្ងល់ចំពោះការធ្វើរបាយការណ៍របស់ក្រុមនគរបាលមូលដ្ឋានក្នុងការសរសេរសំណុំរឿងនៃអំពើហិង្សាដែលលោកមិនបានប្រព្រឹត្តនេះបាទនេះជារឿងមួយដែលមិនស័ក្តិសមទេដោយសារថាយើងជាជនរងគ្រោះប៉ុន្តែបើខ្លាចទៅជាជនសង្ស័យទៅវិញណាប៉ុន្តែយើងមិនដឹងថាក្នុងករណីហ្នឹងរបាយការណ៍របស់អាជ្ញាធរវាទៅជារីកាយ៉ាងម៉េចទៅលាការអញ្ចឹងយើងយកអញ្ចឹងលោកហួតច័ន្ទយរ័នអធិការនគរបាលខណ្ឌដូនពេញបដិសេធមិនធ
ន្ទពុតិសាថ្លែងថាពួកគេនឹងចូលខ្លួនតាមការកោះហៅរបស់តុលាការនៅថ្ងៃពុធស្អែកនេះមន្ត្រីអង្គការលីកាដូបញ្ជាក់ថាអង្គការការពារសិទ្ធិមនុស្សនឹងបន្តតាមដានលើបណ្ដឹងរបស់អ្នកទាំងពីរដែលបានដាក់នៅប៉ុស្តិ៍នគរបាលសង្កាត់ជ័យជំនះក្រោយអំពើហិង្សានោះបានកើតឡើងរីការពីរិទ្ធនីភ្នំពេញខ្ញុំហុលរស្មី VOA សារលើប្រធានបទស្ដីពីសម្លេងយុវជនក្នុងនយោបាយកម្ពុជាកាលពីល្ងាចថ្ងៃទី7ខែកុម្ភៈឆ្នាំ2017មន្ត្រីគណៈបកសង្គ្រោះជាតិលើកឡើងថាសេរីភាពនៃការធ្វើសកម្មភាពសង្គមផ្សេងៗរបស់ក្រុមយុវជនគណៈបកប្រឆាំងមានកម្រិតបើប្រៀបធៀបទៅនឹងក្រុមយុវជនមកពីគណៈបកកណ្ដាលអំណាចការលើកឡើងនេះត្រូវបានមន្ត្រីរបស់គណៈបកកណ្ដាលអំណាចច្រានចោលហើយថាក្រុមយុវជនទាំងអស់មានសិទ្ធិនិងសេរីភាពស្មើគ្នាលើគ្រប់វិស័យកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅមន្ត្រីគណៈបកសង្គ្រោះជាតិលើកឡើងថាសេរីភាពនៃការបញ្ចេញមតិនិងការធ្វើសកម្មភាពសង្គមផ្សេងៗរបស់ក្រុមយុវជនគណៈបកប្រឆាំងនៅមានកម្រិតបើធៀបទៅនឹងក្រុមយុវជនរបស់គណៈបកកាន់អំណាចការលើកឡើងរបស់មន្ត្រីគណៈបកប្រឆាំងនេះត្រូវបានមន្ត្រីរបស់គណៈបកកាន់អំណាចច្រានចោលហើយថាក្រុមយុវជនទាំងអស់មានសិទ្ធិនិងសេរីភាពស្មើគ្នាក្នុងការធ្វើសកម្មភាពលើគ្រប់វិស័យកាលពីល្ងាចថ្ងៃច័ន្ទក្រុមយុវជនដែលមានទាំងយុវជនមកពីគណៈបកកាន់អំណាចគណៈបកប្រឆាំងនិងសង្គមស៊ីវិលប្រមាណជាជាង100នាក់បានជជែកពិភាក្សាលើប្រធានបទមួយដែលរៀបចំដោយមូលនិធិខុនរ៉ាត់ស្ដីពីសម្លេងយុវជនក្នុងនយោបាយកម្ពុជា
ក្នុងកិច្ចពិភាក្សានោះតំណាងមកពីគណៈបកប្រឆាំងនិងសង្គមស៊ីវិលបានលើកឡើងពីបញ្ហាដល់កំពុងកើតមានលើយុវជនពាក់ព័ន្ធនឹងការចូលរួមក្នុងនយោបាយពួកគេលើកឡើងថាយុវជននៅកម្ពុជាដែលមាននិន្នាការមិនស្របតាមរដ្ឋាភិបាលហាក់មានការព្រួយបារម្ភពីសុវត្ថិភាពក្នុងការបញ្ចេញមតិក្នុងវិស័យនយោបាយជាពិសេសការបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិត ក្រុមយុវជនរបស់គណៈបកប្រឆាំងតែងរងនៅគំនាបនឹងការគម្រាមកំហែងផ្លូវច្បាប់ផ្សេងៗរាល់ពេលដែលពួកគេធ្វើសកម្មភាពណាមួយពាក់ព័ន្ធនឹងនយោបាយលោកបន្ថែមថាសិទ្ធិសេរីភាពការបញ្ចេញមតិនិងការធ្វើសកម្មភាពផ្នែកនយោបាយរបស់យុវជនគណៈបកប្រឆាំងនៅមានកម្រិតបើធៀបនឹងយុវជនរបស់គណៈបកកាន់អំណាច តើតូនទៅនឹងការរៀបរៀងពីស្ថាប័នការរៀបរៀងពីគោលនយោបាយផ្សេងៗការរៀបរៀងពីការចូលរួមសកម្មភាពសង្គមផ្សេងៗឧទាហរណ៍ថាបើយើងបញ្ចេញមតិតាមមិនស្រួលបន្តិចយើងមានបញ្ហាប៉ុន្តែក្រមដតីទៀតស្រែកជេពាលីអវាសាដាក់ប្រព័ន្ធផ្សព្វផ្សាយយ៉ាងម៉េចហាក់ដូចជាធម្មតាអញ្ចឹងយើងគិតថាយើងចង់ឲ្យសង្គមពជាតបតៃប៉ុន្តែយើងត្រូវគ្រប់ច្បាប់ចឹងច្បាប់ដែលមានស្រាប់យើងចង់ឲ្យរដ្ឋាភិបាលគាត់ជួយពង
ាន់ក្នុងការចូលរួមក្នុងវិស័យនយោបាយលោកតាំងសមឿនអនុប្រធានគណៈពង្រឹងឃុំនិងជាតំណាងយុវជនមកពីគណៈបកប្រជាជនកម្ពុជាបានច្រានចោលការលើកឡើងរបស់តំណាងយុវជនគណៈបកប្រឆាំងលោកបញ្ជាក់ថារដ្ឋាភិបាលបានផ្ដល់សិទ្ធិសេរីភាពស្មើស្មើដល់យុវជនទូទៅប៉ុន្តែលោកថាការបញ្ចេញមតិរបស់យុវជនគណៈបកប្រឆាំងធ្វើឡើងដោយខុសច្បាប់លោកតាំងសមឿនបន្ថែមថាការផ្ដល់ទឹកប្រាក់ទៅឲ្យយុវជនក្នុងពេលចូលរួមកម្មវិធីណាមួយនោះមិនមែនជាការទាញទឹកចិត្តយុវជននោះទេលោកបន្ថែមថាប្រសិនបើយុវជនទទួលយកលុយជាថ្នូរនឹងការចូលរួមក្នុងសកម្មភាពនយោបាយណាមួយនោះមានន័យថាយុវជនទាំងនោះកំពុងមើលងាយខ្លួនឯងប្រជាពលរដ្ឋជាពិសេសយុវជនតែងមានភាពប្រុងប្រយ័ត្នក្នុងការបញ្ចេញមតិនិងចូលរួមក្នុងសកម្មភាពណាមួយពាក់ព័ន្ធនឹងនយោបាយជាពិសេសការបញ្ចេញមតិលើបណ្ដាញសង្គមក្រោយពីមានការចោទប្រកាន់និងឃុំខ្លួនយុវជនមួយចំនួនបន្ទាប់ពីពួកគេបានបង្ហោះសារផ្សេងៗដែលបង្ហាញពីការមិនគាំទ្រនិងការរិះគន់ការដឹកនាំរបស់រដ្ឋាភិបាលបច្ចុប្បន្នយុវជនបងច័ន្ទសម្បត្តិសមាជិកនៃ Politic Coffee យល់ថាយុវជនជាកម្លាំងស្នូលមិនអាចខ្វះបានក្នុងការចូលរួមក្នុងឆាកនយោបាយដូច្នេះយុវជនត្រូវចូលរួមបញ្ចេញមតិនិងសកម្មភាពនយោបាយណាមួយដោយភាពប្រុងប្រយ័ត្ននិងប្រសិទ្ធភាពលោកបានអំពាវនាវឲ្យអ្នកនយោបាយនៅកម្ពុជាជំរុញនិងផ្តល់ឱកាសឲ្យយុវជនចូលរួមពិភាក្សាដោយស្មើភាពមិនប្រកាន់បក្សពួកដើម្បីជំរុញឲ្យដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរទៅមុខដោយរលូនពេលដែលយុវជនមកចូលរួមទៅគឺគាត់អាចដើរតួជាអ្នកខ្វមមើលទាំងរដ្ឋាភិបាលនិងអ្នកមិនគាត់ថាបានដែលគាត់ថាតើបុគ្គលដែលគាត់សម្រេចចិត្តហ្នឹងតែនៅថ្នាក់ខាងលើហ្នឹងហើយនឹងគាត់អំណាចដែលគាត់សម្រេចចិត្តហ្នឹងដែលមានអត់ធួរមកលើជីវិតរបស់គាត់សម័យហ្នឹងបានដល់ប៉ុណ្ណាហើយអញ្ចឹងពេលណាដែលគាត់ចូលរួមបញ្ចេញមតិទៅគឺជាការក្រាស់រំលឹកមួយទៅដល់រដ្ឋាភិបាលដែលថាពួកគាត់មិនមែនចេះតែធ្វើតាមអ្វីដែលគាត់ចង់ធ្វើទេគឺមានយុវជនមានជាពលរដ្ឋច្រើនណាស់ដែលគេចាំមើលគាត់លោកស្រីចក្រសុភ័ក្រនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាប្រាប់ VOA ថាយុវជនដែលចូលរួមក្នុងសកម្មភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នមានចំនួនកើនឡើងច្រើនបើធៀបនឹងឆ្នាំមុនៗលោកស្រីបន្ថែមថាបើទោះបីជាការចូលរួមរបស់យុវជនក្នុងសកម្មភាពនយោបាយមានការកើនឡើងក៏ដោយប៉ុន្តែឥទ្ធិពលអវិជ្ជមានជាច្រើនដូចជាការធ្វើឃាតនវិភាគការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សនិងយុវជនដែលបញ្ចេញមតិទៅលើបញ្ហានយោបាយជាដើមបានធ្វើឲ្យយុវជនរាថយក្នុងការចូលរួមក្នុងឆាកនយោបាយឲ្យបានពេញលេញការចូលរួមប្រឡូកនៅក្នុងបណ្ដាញសង្គមព័ត៌មានមានច្រើនគ្រប់ប្រភេទវាមានទាំងល្អវាមានទាំងអាក្រក់វាមានទាំងព័ត៌មានคล้ายๆឬក៏មិនពិតប្រាកដឬក៏ការបញ្ចេញមតិមួយចំនួនហ្នឹងវាអាចជាលក្ខណៈការចោទប្រកាន់ឬក៏ការពៀរខ្លួនឯជាដើមហ្នឹងអញ្ចឹងយើងមិនអាចសន្និដ្ឋានថាប្រព័ន្ធផ្សព្វផ្សាយសង្គមហ្នឹងវាល្អទាំងស្រុងទេប៉ុន្តែជាជាងដែលយើងត្រូវចាប់ចងចោទប្រកាន់យុវជនដែលនឹងបង្អាក់នៅដំណើរនៃការចូលរួមរបស់យុវជនយើងគួរតែនាំគ្នាចូលរួមក្នុងការលើកកម្ពស់ការយល់ដឹងដល់យុវជនដើម្បីធានាថាពួកគាត់នឹងអាចចូលរួមយ៉ាងសកម្មហើយចូលរួមប្រកបដោយអត្តន័យកន្លងមកមានយុវជនមួយចំនួនត្រូវបានអាជ្ញាធរចាប់ខ្លួនក្រោយពីពួកគេបានបង្ហោះសារផ្សេងៗលើបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងការរិះគន់រដ្ឋាភិបាលតួយ៉ាងយុវជនកងរាយាត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល18ខែកាលពីខែមីនាឆ្នាំ2016ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាជ្ញាក្រោយពេលយុវជនរូបនោះបង្ហោះអត្ថបទទាក់ទិននឹងបដិវត្តន៍ពណ៌នៅក្នុងប្រទេសកម្ពុជាស្រដៀងគ្នានេះកាលពីដើមខែកញ្ញាឆ្នាំ2016យុវជនផង់សៃហាដែលជាពលករចំណាក់ស្រុកម្នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនបន្ទាប់ពីយុវជនរូបនោះបានបង្ហោះសារគំរាមសម្លាប់លោកសុកទួយក្នុងទំព័រ Facebook កាលពីខែសីហាឆ្នាំ2016ក្រុមសង្គមស៊ីវិលយល់ថាការបង្ហោះសារលើបណ្ដាញសង្គមរបស់យុវជនទាំងនោះគឺជាការបញ្ចេញមតិមិនមែនជាបទល្មើសនោះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា
VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានបទសម្ភាសន៍របស់ VOA ជាមួយនឹងលោកសុកឌីណាអំពីដំណើរជីវិតតស៊ូពីកុមារដែលត្រូវបានបណ្ដុះបណ្ដាលនៅសមាគមហ្វាពន្លឺសិល្បៈនៅក្នុងខេត្តបាត់ដំបងក្លាយជាសិល្បករនៅក្នុងក្រុមហ៊ុនសៀកដ៏ធំបំផុតមួយនៅលើពិភពលោកនិងសេចក្តីរាយការណ៍អំពីភាពជ្រុលនិយមនៅក្នុងប៉ែកទីយប់នៃប្រទេសប៉ាគីស្ថានគំរាមកំហែងដល់សិល្បៈបុរាណនៃការឆ្លាក់ថ្មតទៅទៀតនេះលោកម៉ែនគឹមសេងនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2អូស្ត្រាលីនិងចិនបញ្ញាពង្រឹងចំណងទាក់ទងខាងពាណិជ្ជកម្មលោកស្រីមេឡានីត្រាំប្តឹងចោទថាអត្តបទសារព័ត៌មានធ្វើឲ្យលោកស្រីខាតប្រាក់រាប់លានដុល្លារសាលាឧទ្ធរអាមេរិកបើកសវនកម្មលើករណីហាមឃាត់ការធ្វើដំណើរដោយលោកដូណាល់ត្រាំលំដាប់តទៅនេះលោកម៉ែនកឹមសេងនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកវឌ្ឍនាប្រទេសអូស្ត្រាលីនិងប្រទេសចិនបានបដិញ្ញានៅថ្ងៃអង្គារនេះថានឹងពង្រឹងចំណងទាក់ទងលើកិច្ចការសពបែបយ៉ាងចាប់តាំងពីពាណិជ្ជកម្មរហូតដល់ទេសចរនេះជាការបង្ហាញពីឯកភាពដែលកើតមានឡើងក្នុងពេលដ៏ស្មុគស្មាញដែលប្រទេសអូស្ត្រាលីមានក្នុងទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនដែលកំពុងបំពេញទស្សនកិច្ចនៅរដ្ឋធានីកង់បេរ៉ាដើម្បីធ្វើការចរចាគ្នាជាមួយនឹងសមាភាគីអូស្ត្រាលីបានចាត់ទុកកិច្ចព្រមព្រៀងទ្វេភាគីដែលប្រទេសទាំងពីរបានចុះហត្ថលេខាកាលពីឆ្នាំមុនថាជាជោគជ័យមួយហើយលោកបានបដិញ្ញាថានឹងចាត់វិធានការរឹងប៉ឹងប្រឆាំងនឹងគោលនយោបាយការពារនិយមរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Julia Bishop បាននិយាយថាអូស្ត្រាលីនឹងបដិញ្ញាធានាថាកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងប្រទេសចិននឹងបន្តរីកចម្រើនហើយបន្ថែមថាប្រទេសទាំងពីរមានផែនការសហការគ្នាថែមទៀតលើបញ្ហាទេសចរហេដ្ឋារចនាសម្ព័ន្ធក្នុងតំបន់ការច្នៃប្រឌិតនិងធម្មពលស្រីទី1របស់សហរដ្ឋអាមេរិក Melania Trump បានដាក់ពាក្យបណ្ដឹងបរិហាគេឡើងវិញប្រឆាំងនឹងក្រុមហ៊ុនដែលបានបោះពុំផ្សាយគេហទំព័រ Daily Mail ដោយនិយាយថាអត្ថបទដែលបានផ្សាយកាលពីខែសីហាឆ្នាំ2016បានធ្វើឲ្យខូចខាតដល់លទ្ធភាពរបស់លោកស្រីក្នុងការរកប្រាក់ជាច្រើនលានដុល្លារក្នុងអំឡុងពេលមួយដែលលោកស្រីអាចជាស្ត្រីដែលគេចង់ថតរូបបំផុតនៅក្នុងពិភពលោកអត្ថបទនោះបានផ្សាយពីការចោទប្រកាន់មិនពិតដែលមាននៅក្នុងសៀវភៅមួយនឹងទស្សនាវដ្តីមួយរបស់ប្រទេសស្លូវ៉ានីថាទីភ្នាក់ងារបង្ហាញម៉ូដដែលលោកស្រីត្រាំធ្លាប់ធ្វើការគឺជាទីភ្នាក់ងារផ្តល់សេវាស្ត្រីកំដរភ្ញៀវមេធាវីរបស់លោកស្រីបានថ្លែងនៅក្នុងពាក្យបណ្ដឹងដែលបានដាក់ប្តឹងនៅទីក្រុងញូវយ៉កថាអត្ថបទនោះបានពណ៌នាដោយមិនពិតថាលោកស្រីគឺជាស្ត្រីរកស៊ីផ្លូវភេទហើយថាគេហទំព័រ Daily Mail បានផ្សាយអត្ថបទនោះដោយមិនដឹងថាការចោទប្រកាន់នោះពិតឬក៏មានការធ្វើប្រហែសក្នុងការស្រាវជ្រាវរកការពិតពាក្យបណ្ដឹងនោះទាមទារប្រាក់សំណងចំនួន150លានដុល្លារចំពោះថ្លៃខូចខាតមុខរបររបស់លោកស្រីនឹងការប៉ះពាល់ផ្លូវអារម្មណ៍នៅពេលដែលអត្ថបទនោះផ្សព្វផ្សាយស្វាមីរបស់លោកស្រីគឺលោកដូណាល់ត្រាំត្រូវបានគេតែងតាំងជាបេក្ខជនប្រធានាធិបតីសម្រាប់គណៈបកសាធារណរដ្ឋនៅឯមហាសន្និបាតគណៈបកដោយលោកស្រីមេឡានីខ្លួនឯងក៏បានឡើងថ្លែងសន្ទរកថាផងដែរបន្ទរមួយនៃរដ្ឋាភិបាលសហព័ន្ធនឹងបើកសវនកម្មផ្ទាល់មាត់នៅថ្ងៃអង្គារនេះលើករណីបទបញ្ជាប្រធានាធិបតីរបស់លោកត្រាំដែលបានព្យួរកម្មវិធីទទួលជនភៀសខ្លួននិងហាមមិនអោយប្រជាជនមកពីប្រទេសចំនួន7ដែលភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមចូលក្នុងទឹកដីអាមេរិកឡើយសេចក្តីសង្ខេបនៃពាក្យបណ្ដឹងរបស់ក្រសួងយុត្តិធម៌ការពារបទបញ្ជារបស់ប្រធានាធិបតីដោយអះអាងថានេះជាការអនុវត្តសិទ្ធិរបស់ប្រធានាធិបតីដោយស្របច្បាប់ចំពោះការចូលមកក្នុងទឹកដីអាមេរិករបស់ជនបរទេសនិងការទទួលយកជនភៀសខ្លួនបណ្ដឹងនេះបានហៅបញ្ជា
robot chào crom sa pon lược cáp á bắt bên chia protein thập đây ní thay chỉ cầm hoa nâng miên cô bấm nóng cho bà luôn. Rod Washington nâng Minnesota cứ chỉ nè chấp đám bản đắng nóng rương bản đắng ní. Nè đặt quan tro rương ní rùm miên mê thử ví một bì rốt chấm nuôn bà pram xây tiết nâng xa phép xe rây phép xe vơ Amrích prom tiền crom hôn môi đà miên crom hôn មួយរយបូកបញ្ចូលគ្នាអូចាខេតបាត់ដំបងយុវជនសុកឌីណាដែលមានវ័យទើបតែ 25មកពីគ្រួសារដែលមានជីវភាពលំបាកនិងធ្លាប់ទទួលបានការបណ្ដុះបណ្ដាលនៅក្នុងសមាគមហ្វាពន្លឺសិល្បៈនោះមិនត្រឹមតែទទួលបានអាហារូបករណ៍ទៅសិក្សានៅក្នុងសាលាបង្ហាត់បង្រៀនសៀកដល់ល្បីល្បាញបំផុតនៅក្នុងពិភពលោកដែលស្ថិតនៅក្នុងក្រុក ដែលស្ថិតនៅក្នុងទីក្រុងម៉ុងត្រេអាល់ប្រទេសកាណាដាប៉ុណ្ណោះទេឌីណាថែមទាំងត្រូវបានជ្រើសរើសឲ្យចូលបម្រើការនៅក្នុងក្រុមហ៊ុនសៀកដ៏ធំបំផុតរបស់ពិភពលោកដែលមានឈ្មោះថាសៀកដឺសូលីដោយសារតែការតស៊ូព្យាយាមនិងទេពកោសល្យដ៏អស្ចារ្យរបស់ខ្លួនកញ្ញាស្រីលក្ខិណានៃ VOA បានសម្ភាសយុវជនសុកឌីណាដែលកំពុងធ្វើការនៅក្នុងទីក្រុងម៉ុងត្រេអាល់ប្រទេសកាណាដាតាមទូរស័ព្ទ អំពីដំណើរជីវិតតស៊ូនិងប្រកបដោយភាពជោគជ័យរបស់យុវជនរូបនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដោយតទៅចាសូមជម្រាបសួរឌីណាបាទសួរចាតាឌីណាអាចប្រាប់បានទេថាតើដំបងឡើយហេតុអីបានជាឌីណានោះជ្រើសយកជំនាញឬក៏អាជីពខាងសិល្បៈសៀកនេះបាទតាមពិតទៅថាមុនតែនៅក្មេងនៅទូយអត់ថាជាអាយុ9ឆ្នាំជាងហ្នឹងខ្ញុំមានបងប្រុសម្នាក់គាត់ឈ្មោះសុភ័ក្រ គាត់ធ្វើការខាងសៀកដែរគាត់នៅអង្គការហ្វាបិនសិល្បៈហើយពីក្រោយមកគាត់បានណែនាំឲ្យខ្ញុំទៅរៀននៅអង្គការហ្វាបិនសិល្ពៈផ្នែកជាកនូជាតិជាដំបងពីក្រោយមកមានផ្នែកច្រើននៅក្នុងអង្គការហ្នឹងមានផ្នែកជាកនូសៀកភ្លេងហើយមានសាលាធម្មតាសាលាក្មេងៗអញ្ចឹងខ្ញុំចាប់ដើមពីកនូហើយពីក្រោយមកខ្ញុំទៅលេងភ្លេងហើយបានខ្ញុំចូលសៀកព្រោះខ្ញុំគិតថាសៀកវាសប្បាយខាងហ្នឹងវាក្មេងយល់ គេថាលោតលេងលើពូកទៅសបាយហើយមានមិត្តភក្តិមិត្តអីបានប្របូលទៅលេងនេះទៅលេងនោះទៅក្រោយមកចាប់ដើមធ្វើជាហើយចាប់ដើមធ្វើការសម្ដែងនៅអង្គការហ្វាចាហើយក្នុងចំណោមជំនាញទាំងអស់នៃសិល្បៈសៀកហ្នឹងតើឌីណាមានជំនាញខាងអ្វីនៅក្នុងផ្នែកខាងសៀកហ្នឹងបច្ចេកទេសខ្ញុំហាត់ហ្នឹងមានផ្នែកជារួមទៅខ្ញុំធ្វើលោតជោកងតែលោតជោកងហ្នឹងដាក់កងត្របគ្នាពី 3 កងហើយខ្ញុំដាក់ជាកំពស់កងអ្វីណាដែលខ្ញុំអាចលោតបានហើយខ្ញុំលោតជោកងលោតបកជែកបកអីហ្នឹងខ្មែរហៅបកជែកបកអីស្រួលស្ដាប់ហើយបច្ចេកទេសទី2ដែលខ្ញុំធ្វើហ្នឹងត្រេះក្របត្រេះក្របក្របបាល់យើងហ្នឹងខ្ញុំត្រេះបាន8ក្របហើយខ្ញុំធ្វើអីគេដើរលើកាប់ដើរលើកាប់ដើរលើកាប់មិនមែនគ្រាន់តែដើរធម្មតាទេខ្ញុំធ្វើជាបច្ចេកទេស special បងខ្ញុំរីករាយរំលឹកការលោតបកជែកបកអីលើការនឹងខ្សែកាប់ប៉ុនមេដៃហើយកពុះប្រហែលជា2ម៉ែត្រផ្សេងទៅខ្ញុំធ្វើមាន3ផ្នែកចុះពេលដែរឌីណាបានទៅដល់កាណាដាដំបូងនឹងតើឌីណាមានអារម្មណ៍យ៉ាងដូចម្ដេចដែរតើឌីណាមានអារម្មណ៍សប្បាយរីករាយឬក៏បានជួបប្រទះនឹងបញ្ហាអ្វីខ្លះរឿងបញ្ហាទីមានបញ្ហាផងមានការសប្បាយផងគួរបងទាំងស្រាប់ហើយពួកខ្ញុំនៅក្មេងនៅអីចឹងខ្ញុំ មិនសេចក្តីរឿងបញ្ហាច្រើនមកណាបញ្ហាជាមានអាភិតម៉ែគឺតែពុកគាត់ជាអ្នកគ្រួសារអ្នកស្រុកអ្នកអីការឆ្នាំដំបូងដែលខ្ញុំមកដល់នេះមានអារម្មណ៍ថាសប្បាយគឺញ៉ាំកកឃើញអីក៏ឃើញទឹកកកដំបូងជាមួយមិត្តភក្តិខ្ញុំម្នាក់ខ្ញុំក៏ឈ្មោះសុផាគាត់មកអរិទ្ធមុនខ្ញុំដែរយូអីគេគាត់ឃើញប្រលយូប្រលមកអាកានឹងប្រលតាន់ធ្លាក់មកច្រើនហ្នឹងឯងដំបូងធ្លាក់មកច្រើនហ្នឹងឃើញគាត់ឃើញប្រលលើកដំបូង
តាមធម្មតានៅស្រុកម៉ូយ៉ាល់នេះកាន់ដានឹងនិយាយពីភាសាគេអង់គ្លេសនិងបារាំងចារៀនសូត្រវាពិបាកតិចតួចយើងយកចេះហ្មងហើយណាមួយយើងត្រូវធ្វើកាយវិការធ្វើអីហ្នឹងទៅវាពិបាកទៅគ្រូគេអត់ចេះនិយាយខ្មែរទេហើយទីខ្លះហ្នឹងទៅគ្រូគាត់បាក់គាត់ពេកហ្នឹងទៅគាត់យួយគេរូបតុក្កតាមកអស់ដើម្បីឲ្យយើងមើលពួកពួកយើងលោតបកចេះបកហ្នឹងទៅត្រូវក្លាប់ខ្លួនក្លាប់អីណាហើយក៏យកតុក្កតាមកគាត់ក្លាប់តុក្កតាជាដំបងហើយបានឲ្យខ្ញុំទៅធ្វើថាអូធ្វើចេះក្លាប់តុក្កតាគេបកចេះមកហ
hay đặt chương chế thì ông khởi tục ta vô lại ta phải nâng máy cái thằng dương thời ta chế pizza bò rang của vợ chế thế dương dương bạn dương hay tất cả mọi những thực cả mùi nào mùi này tới thì ta phải học riêng nơi sơn la nâng kỳ ở dương riêng khúc này riêng chi cần đặt chi bộ vợ xa riêng ấy ngõ chừng á tại nhóm tại tập bốn ở miền cần đặt miền vợ xa hay tới chỗ đó riêng bò rang sân với cái ao yếm cái ao xa đây là con cái ao xa riêng là bảo vật xa riêng cần đặt đã tới tập hơi lưỡi tốt đã mưa tới tập hơi thế ấy đang cần ăn thế này đấy ăn mưa gió thế mưa tập hơi mưa một cù hay cái việc qua thì ăn chết đi cha hà nắng ở đóng pe đại dương từ từ đó hay cho ở lưỡi ní pe đại dương ban hiến chọc nơi xa đó là bay bấm phát mũi nơi lưỡi bị phập lốc hay ban phơi cá nơi cồn khôn xị đó là bay là ban bấm phát nơi lưỡi phập lốc tiệt ta đi đá mè đóng mạch đá đóng nhóm ăn nước mắm đôi thì nhung còn để chọc sả lá phim kì mày mày chọc sả lá phim nhỏ toàn chọc sả lá thong kì chơi rất nhiều. Chứ mà nãy ngày giờ cái nhung bung riêng bung ở những cái máu máy bao nhiêu món cất hàm. Ủa thôi nhung ban tự linh si chung một cầm hôn thôm bọc kì nó bối cả à cầm hôn thôm đại kí school chung mình phục lục nó là tiên sả lá nhung thì hãy bây nhung khơi chân cái đằng ngày nào muốn bổ sung ban thời gian nó bài chế thả từng sân bay như thế. Thì rồi mới những cái thằng môn trốn thư ca nâng trên mình diplôm trên mình ấy chị nơi chọn luôn sân để riêng chọn hai thằng được bàn diplôm ở đây với thầy phong ô phong với bọn đứa sáu với thầy phong riêng phong ấy dạ đăng thả dư nâng ai chả nâng nhìn diplôm mình ấy đó nhưng đăng khá với cả smart sẽ bao giờ nhưng đăng thả dưng ạ phơi nít phơi nụ thì rồi mới bàn diplôm bàn ấy mới ưu thầm phơi mình tên bàn diplôm đất văn thả bàn diplôm bị sập cài đó à là môn kết thả màu riêng màu riêng còn ta màu dụ bọt sọt bọc kì hơi tới khmai vinh thì rồi mới nhầm riêng chọc nè chị bàn diplôm hơi bên cạnh nghe thôi thì kì chỉ rớt rớt vô nhôm môn nâng nhôm chọc lá kì chỉ rớt vô nhôm tới kì trạp kì hai nhôm ta chè ê đi nà anh ấy nghe ai chờ màu cụm hôn nhôm tích bàn ọt cái đấy sao mà cầm con nhung tịch bàn ăn đập bay à phía xa khnề à em biết pel ta em nói kiên như anh em nói là lão hay à cầm con đây cái hai chúng tôi phơi nó kiên này để chọn sài nhung thì ta mà không mà cầm con nhung tịch bàn ăn vậy vậy khnề à em thấy này ta từ vậy cả trẻ tam bắt tới dương chọn với cái miền cảng nghệ phơi này cầm con như hay vậy ta hiền mọt đây ai không chết đó trong sài gần tên tại hiện sài nó mộc kê mới nói sao vậy tại nó mộc kê và kê ở nó hay mà nó chết đi hay mộc nó phải có khổ mấy người tới ngã đằng đẻ đi chơi spật thì cái này ô phong ai phong mà nó smart thật ban á thì cái máu kịp ra phải thằng dừng thưa nít thưa nó không cả sầm đầy dừng tụt không cả sầm đầy nó dừng tới thưa bây giờ cái tên này bây giờ cái tên nó bị cái máu nhận chèn pi cả dây kia nó chỉ mặc lại đó, ôi cả nó bò miên khmai này cái sự là nét chút mấy sợi tinh sợi đó, nhóm sợi hay miên mà miên nét khla hay nét lại đó, cái khơi nhóm cái mưa một nhóm cái sợi phong ấy phong kiện đằng đó cái chmua thì thà cả đây đó, bị cái máu như vậy nhưng mà bài về miên càng ít thôi, hay nhóm rút đi cái này nó mà đo sờ la với nhóm chuai pin như ấy hay bất thể nhóm còn chmua là anh ta đi kiện nè rút chuai nhóm chính mình chết chập chẳng rút cho rút lao cho thành những miên càng ít thôi chúng mới chuyện sờ lại ok kì o mình tên bất thể nhóm á kì o chỉ luôn nhóm kì lô kì rom kì rút mà off nhóm ơi nó bên nó nhập ban thọt một ban thọt bao nhiêu vậy một ban thọt ba ban sai ban ấy kì đang thành nhóm nâng miên nè miên chết trời om mày mà đó sập ngay nè nhóm còn toàn chưa thành nhóm ban thứ cai cho mồi nè mồi cầm hôn nhóm thôm nè nhà toàn ban chưa thì ba tam phật đa cho đa lang tới cái đó nhóm nó cam đa ní mình nó riêng tiệt mà mình thứ cả ấy không chết tu không ai tiệt là thứ cả chúng mới nãy kì cầm hôn nè cầm hôn đây này anh trong thôi ngày anh cầm hôn sĩ đi sau này để cái đó nhóm ban thứ cả mới vậy như này anh nó không chết anh vậy tầm này anh ngay chẳng để kết cho cái lang thôi đi nhóm những vậy nhầm toàn chậm phong này vậy nên ôi nên chọc mò đấy cha bác chỉ coi đồng phật men hành chứng tăng pi đi na ban liên chọc nâng ta đi na thọ ban từ lên sọc không ai là bấy chụp chung cứu xa được thế nhầm khi đi cứu xa bốn năm tới là cứu xa tên hay tam thọ đa là cứu xa nhầm men cứu xa
miền cùng còn là miền lối miền ấy ra tình thua sạp tình ấy cả những nhà miền khu xa nhỏ miền internet miền ấy thì hai bà chạy tận nét nó không nhiều thọ trong tận nét nó miền tới em từ gặp kêu nhom nở ăn cà phê nữa đam bầy khu xa nhom mà dậy mùi nhom hai bốn năm cày máu nhom bàn tay khmai mà đòn hai bàn tay khmai nó mình chỉ lối nhom bỏ nhom mì nhom khạc hạt lối khạc hạt ấy tới đam khạc hạt lối đam bầy ta lấy số khmai nữa chúng tới nẹt xài mình nẹt cọt màu này cọt màu su chiên rồi chả nằm hai con nương anh cọt nẹt chỉnh lưỡi xài xài yến hoa xài ấy đã bơi tới khmai hai tới chụp mạ ba mạ đong chụp cru sa nó nắng bàn tiệt tết phối nhậm miên tây lia tràn thì trong nơi chúng mui cru sa bàn ở du tích chợ bàn với từ màu riêng này mình bàn tiệt tết từ ta lên đi tới nó nơi chúng cru sa thưa anh nhằm tịnh tôi hay màu vinh hay muốn màu vinh nhưng mà nhưng dùng nhưng mà tăng thả vì mà với tài quật dùng một nhóm làng là nó dùng hay quật dùng nắng mình dùng thọm nà thì dùng chỉ được trong cầu bọc quật hay nhộn đo màu đo là căn bàn ấy bàn mà chăn ấm để cởi máu quật có lìa trả lột từ bát hay quật như vậy mới quật như vậy mới quật nữa thả làm ấy thế mà chúng ngữ mà nó à chia ba ba tên nhà chia thật cả tính tuổi nó bởi gọi chia ba và ấy thế không nhầm tới mà thằng nhầm cô ơi mà trong nhầm mà trong rô tệ tập tế hiểm áo thì nhầm tới bị khổ nó vinh hay gọi dây màu gọi rạp nhầm thả đi cô ơi mà toàn trong sạp thế em còn tệ lưu bị nâng phiếm nhưng mà đang thả nhưng tôi được kết với nông khuôn nhưng khuôn bà nhưng chú bộ chú bỏ chú nghe chả nè hay em chơi tập chi diêm lược tập chất mạng nhưng tháng mạng mấy thế chi ba bàn thương ngư nâng tục chất lưu nhưng mà ở nơi nâng nhưng chọc bí xa là hai giây nhưng tôi thua ca nơi mấy xe nhưng thay dạng là lấy nhưng chọc xa là hai giây nhưng miễn cá nghịt phơ miễn ấy kron đầm bây ở mạng chi ba thương ngư bàn chìa thì khói mó quật bàn mán bảy bốn trăm mét cây máu cột cò tự bạt tới hai bảy cột tự bạt những đấy nhưng trong tới hôm nay tới nhưng hiện toàn trong tới nhưng mà tới đặt bàn của anh kháng visa kháng ấy nhưng mà khai thanh năng là hồ với khai tập tư hai nhà bàn mà vinh hai chết thật trong tới mình tên hai khoa khát lôi tới tiền của nhưng nhà lôi nhà ấy tới hôm nay bảy cột chia ba là hai trong ốc sọc bị luôn á nhà lôi tới hai bảy cột lặng tới nhà lôi tới phượt bồn nhưng mà nên nơi mà anh hãy chết trong tới khmá trong school hãy làm cầu những cái thà u thoi những tới khmá ở mình ta u thoi những tới nhưng tới khmá nhưng tới khmá nhưng tới thôi bọn này còn ចា៎នឹងខ្ញុំសូមចូលរួមសោកស្ដាយចំពោះការបាត់បង់អ្នកម្ដាយរបស់បងប្អូនផងដែរចា៎ឥឡូវនេះបងចង់សួរតទៀតថាតើឌីណានឹងមានក្តីស្រមៃអ្វីទៀតដែរឬទេបន្ទាប់ពីបានរៀនចប់នៅសាលាសៀកដ៏ល្បីល្បាញបំផុតមួយនៅលើពិភពលោកហើយថែមទាំងបានចូលធ្វើការនៅក្នុងក្រុមហ៊ុនសៀកដ៏ល្បីល្បាញបំផុតនៅលើពិភពលោកផងដែរក្តីធ្វើការឥឡូវក្តីស្រមៃរបស់ខ្ញុំដំបូងគេខ្ញុំគិតថាធ្វើការជាមួយក្រុមហ៊ុនហ្នឹងពួកក្រុមហ៊ុនហ្នឹងមានការសម្ដែងគ្រប់ប្រទេសជុំវិញផែនដីអញ្ចឹងខ្ញុំចង់ដើរលេងជុំវិញគ្រប់ផែនដីនឹងឲ្យបានច្រើនពីក្រោយមកគម្រោងខ្ញុំគឺថាពេលខ្ញុំពីក្រោយមកពីចប់ការសម្ដែងចប់អីហើយចិត្តខ្ញុំចង់ទៅជួយអ្នកខ្មែរអ្នកនៅអង្គការហ្វាព្រោះយើងមានបបផ្សោតពីនេះទៅហើយគឺទៅចែកលេខចង់ឲ្យក្មេងៗជំនាន់ក្រោយឲ្យដឹងពីអតិបត្តិសោតអ្វីដែលយើងបានស្គាល់មុនមកហើយគេដឹងហើយដើម្បីឲ្យសិល្បករនៅខ្មែរហ្នឹងមានភាពរីកចម្រើនចង់ជួយខ្មែរទៅចង់ជួយក្មេងៗនៅខ្មែរក្រោយមកចង់ចែកលេខអ្វីដែលខ្ញុំស្គាល់ពីមុនមកចាហើយជាចុងក្រោយនេះតាឌីណាមានពាក្យពេចន៍អីចង់ផ្ដែផ្ដាំទៅប្រិមិត្តយើងជាពិសេសគឺបងប្អូនដែរចាប់យកសិល្បៈសៀកដូចបងឌីណាដែរចុងក្រោយនេះខ្ញុំចង់ផ្ដាំទៅមិត្តភក្តិទាំងអស់គ្នាបងប្អូនទាំងអស់ដែលចាប់ជាសិល្បករសិល្បៈសៀកដែរហ្នឹងចុះគាត់ដឹងថាការជាយាមមិនថាវាអត់បានប្រយោជន៍ទេហើយត្រូវតែគិតស្មោសម័យខ្ពស់ព្រោះខ្ញុំតាមធម្មតាខ្ញុំស្មោសម័យអសងពុកសង100%ខ្ញុំដឹងថាការស្មោសម័យរបស់ខ្ញុំហ្នឹងមិនមែនថា100%ទេអត់បានសម្រេច100%ទេខ្ញុំដឹងមិនក៏បានបាន
50% ឬក៏ 60% តែការស្មោះសម័យខ្ពស់យើងអាចបានកម្រិតខ្ពស់ទៅដែរឧទាហរណ៍ស្មោះសម័យថាយើងបានតែ 50% ពេលក្រោយមកយើងបានតិចជាងនឹងឬក៏បានស្មើនឹងយើងត្រូវស្មោះសម័យបានខ្ពស់ដើម្បីឲ្យជីវភាពយើងដើម្បីឲ្យជីវិតយើងនឹងបានរីកចម្រើនមានភាពតស៊ូទៅមុខចាសូមអរគុណឌីណាដែលបានផ្ដល់បទសម្ភាសជាមួយ VOA ហើយសូមជូនពរឲ្យឌីណាកាន់តែជោគជ័យនៅក្នុងជីវិតតទៅទៀតចាសូមអរគុណសូមជម្រាបលាបាទជម្រាបលាបងលោកអ្នកទើបតែបានស្ដាប់បទសម្ភាសរបស់កញ្ញាស្រេងលក្ខិណាជាមួយនឹងយុវជនសុកឌីណាដែលកំពុងធ្វើការនៅទីក្រុងម៉ុងត្រីអាល់ប្រទេសកាណាដាតាមទូរស័ព្ទអំពីដំណើរជីវិតតស៊ូនិងប្រកបដោយភាពជោគជ័យរបស់យុវជនរូបនេះពីកុមារដែលត្រូវបានបណ្ដុះបណ្ដាលនៅសមាគមហ្វាពន្លឺសិល្បៈនៅក្នុងខេត្តបាត់ដំបងរហូតបានក្លាយជាសិល្បករនៅក្រុមហ៊ុនសៀកដ៏ធំបំផុតមួយនៅលើពិភពលោកសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍រវាងកញ្ញាស្រេងលក្ខិណាជាមួយលោកហួតដារ៉ានាយកប្រតិបត្តិនៃសមាគមហ្វាពន្លឺសិល្បៈអំពីប្រវត្តិនិងទស្សនវិស័យនៃសមាគមហ្វាពន្លឺសិល្បៈនៅក្នុងសង្គមកម្ពុជានៅក្នុងកម្មវិធីផ្សាយរបស់ VOA នៅរាត្រីថ្ងៃពុធស្អែកនេះសូមអរគុណតទៅនេះលោកម៉ែនកំសែងនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកកំសែងបាទបាទសូមអរគុណមន្ត្រីអាហ្វហ្គានីស្ថាននិយាយថាក្របបែកអត្តឃាតមួយបានផ្ទុះឡើងនៅក្បែរអគារតុលាការកំពូលក្នុងរដ្ឋធានីកាប៊ុលដែលបានសម្លាប់មនុស្សអស់យ៉ាងហោចណាស់ចំនួន12នាក់អាជ្ញាធរកំពុងតែប្រមូលព័ត៌មានលម្អិតស្ដីពីការវាយប្រហារដោយក្របបែកនោះហើយមិនទាន់មានក្រុមសកម្មប្រយុទ្ធណាមួយប្រកាសទទួលខុសត្រូវចំពោះការវាយប្រហារនេះនៅឡើយទេចាប់តាំងពីរដ្ឋាភិបាលបង់ក្លាដេសបានប្រកាសថាចាប់ផ្ដើមផ្លាស់ជនភៀសខ្លួនរ៉ូហីងយ៉ាទៅកន្លែងផ្សេងក្នុងកោះដាច់ស្រយាលមួយនៃជ្រោយបង់កាល់ក៏បានផ្ទុះឡើងនៅភៀសតានតឹងថ្មីមួយទៀតសម្រាប់ជនភៀសខ្លួននៅទីនោះក្រុមការពារសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងលើផែនការដ៏ជំរងចម្រាស់របស់រដ្ឋាភិបាលក្នុងការបញ្ជូនជនភៀសខ្លួនទៅកោះនោះដោយនិយាយថាវាអាចនឹងនាំឲ្យមានមហន្តរាយសិទ្ធិមនុស្សទាំងស្រុងនិងវិបត្តិមនុស្សធម៌ទីតាំងដែលគេត្រូវយកជនភៀសខ្លួនទៅដាក់នោះគឺជាកន្លែងកោះមួយដែលទើបតែដោះកាលពី10ឆ្នាំមុនប៉ុណ្ណោះហើយតែងតែមានទឹកជន់លិចនៅពេលណាដែលមានទឹកជំនោរកើនឡើងក្រុមហ៊ុនរថយន្តតាក់ស៊ី Uber បានជួលវិស្វករមកពីទីភ្នាក់ងារអវកាសសហរដ្ឋអាមេរិក NASA ដើម្បីធ្វើគម្រោងកំណត់ព្រួយផ្ដាំថ្មីរបស់ក្រុមហ៊ុនសម្រាប់ឧស្សាហកម្មឡានហោះលោក Mark Moore វិស្វករមកពីទីភ្នាក់ងារអវកាសសហរដ្ឋអាមេរិក NASAបានចូលរួមក្នុងគម្រោងឈ្មោះ Uber Elevate ដែលមានគោលដៅគាំទ្រក្រុមហ៊ុននានាដែលកំពុងធ្វើទូរថយន្តហើយនិងអ្នកធ្វើច្បាប់និងរដ្ឋាភិបាលដែលតាក់ទងនឹងការរៀបចំច្បាប់ក្រុមហ៊ុន Uber ចាត់ទុកថាជាកាតាលីករគឺជាអ្នកប្រួយផ្ដើមហើយបានចេញឯកសារស្រាវជ្រាវកាលពីឆ្នាំមុនដោយនិយាយថាឡានហោះរបស់ខ្លួនមានរូបរាងស្រដៀងគ្នានឹងឧទ្ធម្ភាគចក្រតែមានសម្លេងស្ងាត់ជាងហើយតម្លៃថោកព្រោះប្រតិបត្តិការផលិតមានត្រង់ទ្រីធំអង្គការសិទ្ធិមនុស្ស Amnesty International និយាយថារដ្ឋាភិបាលសេរីបានកាត់ទោសប្រហារជីវិតអ្នកទោសរាប់ពាន់នាក់និងបានកប់សាកសពពួកគេជាមួយគ្នានៅក្នុងរណ្ដៅកប់សពដ៏ធំមួយដែលទង្វើនេះស្មើនឹងឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិរដ្ឋមន្ត្រីមួយរូបរបស់ប៉ាឡេស្ទីនបានអំពាវនាវនៅថ្ងៃអង្គារនេះឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មប្រទេសអ៊ីស្រាអែលដែលបានអនុម័តច្បាប់ដ៏ជំរងចម្រាស់មួយការអំពាវនាវនេះកើតមានឡើងតែក្នុងរយៈពេលប្រមាណម៉ោងបន្ទាប់ពីសភាអ៊ីស្រាអែលបានអនុម័តច្បាប់ផ្ដល់ភាពស្របច្បាប់ដល់លំនៅឋានជាច្រើនពាន់ខ្នងនៅតំបន់វេសបាំងដែលបានសាងសង់ដោយខុសច្បាប់លើដីឯកជនរបស់ប៉ាឡេស្ទីនទីភ្នាក់ងារសារព័ត៌មាន AP បានរាយការណ៍ថាច្បាប់នេះត្រូវបានសមាជិកសភាអនុម័តកាលពីយប់ថ្ងៃច័ន្ទហើយវាជាជំហានចុងក្រោយថ្មីទៀតក្នុងការគ្រប់គ្រងដល់ជនតាំងទីលំនៅកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com